ថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបផុសវីដេអូ Reel បងបងដៃថ្មីប្រយ័ត្នអត់ដឹងកន្លែងផុសវីដេអូ Reel ណាវីដេអូខ្លីៗបាទបងប្អូនចុចមកកន្លែងនេះមកនេះកន្លែងសញ្ញាលេខបូកនេះបាទបន្តមកទៀតបងប្អូនចុចយកកន្លែងពាក្យថារបំនេះបើភាសាអង់គ្លេសដាក់ថា Reel បើភាសាខ្មែររបំបាទបងប្អូនចុចអស់កន្លែងហ្នឹងក៏បានបាទឬក៏បងប្អូនមកចូលមកត្រង់នេះមកកន្លែង profile បាទនេះកន្លែងនេះក៏មានផុសដែរបាទផុសវីដេអូ Reel ដែរបាទនេះកន្លែងខ្ញុំគូសញ្ញារង្វង់ពណ៌ក្រហមហ្នឹងបាទឬក៏កន្លែងនេះក៏បានដែរបងប្អូនបាទនេះបងប្អូនចុចមកកន្លែងនេះមកបាទចូលតាមខ្ញុំប្រាប់មកនេះនៅកន្លែងនេះក៏គេឲ្យយើងបង្ហោះវីដេអូខ្លីដែរបងប្អូនបាទកន្លែងខ្ញុំគូសវងហ្នឹងបងប្អូនអាចផុសត្រង់ហ្នឹងក៏បានបាទត្រង់នេះក៏បានបាទហើយនៅកន្លែងនេះក៏មានដែរនេះបាទបាទបងប្អូនអាចផុសបាន3ចំណុចវីដេអូខ្លីងាយស្រួលផុសទេបាទ។